សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅក្រោយជាដេវីតឆ្លើយតបរឿងប៉ុនចំអាអូនអាប់ដេតត្រូវគេរីផតបានពីលើ ដែលលោកក៏ត្រូវបានគេដឹងផងដែរថាជាស្វាមីបណ្ដូចិត្តរបស់តារាចម្រៀងស្រីអ្នកនាមទេពប្រឹកដែរបាននិយាយពីស្នាដៃចម្រៀងរបស់តារាប្រុសកូនមួយរូបនេះវិញគ្រប់បទសត់សឹងតែទទួលបានការគាំទ្រភ្លុកទឹកភ្លុកដីពីសំណាក់មហាជនដូចជាបនហៅអបាវណាវនិងបទចំអាអូនអត់ដេកជាដើមដោយឡែកអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺពេលថ្មីៗនេះមហាជនជាពិសេសអ្នកគាំទ្ររបស់លោកជាដេវីតពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយសោកសង់បទចំអាអូន
ដែលបានកើតឡើងក្នុងពេលនោះលោកបានលើកឡើងថាបើជ្រុលជាសិនឡើងទៅហើយសិនឲ្យគ្រប់ឡើងផងកុំសិនតែមួយបញ្ហានេះបានកើតព្រោះគេត្រិកទៅលើលោកចំឡែកចិត្តត្រង់ថាការរីផតនេះគឺមិនមែនតាមប្រជាអេស្គ្រីននោះទេសម្រាប់ឡើងផ្សេងទៀតដំណើរការធម្មតាខ្ញុំនៅតែញញឹមបាន ព្រោះថាខ្ញុំមិនបានលើកទាំងដុលមកទេគ្រាន់តែជាផ្នែកមួយជាលប់ណាមួយបញ្ហានេះមិនមែនមានតែខ្ញុំទេដែលធ្លាប់ជួបគ្រាន់តែដើម្បីបងវាយសាច់រឿងសោះណតទៅដុតឲ្យគេចាប់ដៃនៅសើដាក់ត្រង់អីណាភ័យអីភ័យបើសម្រាប់បទចម្រៀងថាកូពីមេឡូឌីលីរិកវាមិនអាចទេបើអាចលើកលែងតែត្រចៀកឬមិនចង់ទទួលយកក្រោយមានការឆ្លើយតបបែបនេះរបស់លោកជាដេវីតស្រាប់តែគេឃើញលោកម៉ៃសកុនចេញមុខមកនិយាយ បែបឌឺលេងសាយទៅកាន់ម្ចាស់បតចំអាអូនអត់ដេករូបនេះវិញថាបតនឹងវាងងុយដេកទេតើពីទៅរកកន្លែងដេកគ្មានអ្នកណារីផតទេកុំយល់ច្រឡំយ៉ាងណាមិញទោះបីជាមានបញ្ហាយ៉ាងនេះក្តីអ្នកគ្រប់គ្រងជាច្រើនរបស់តារាប្រុសរូបនេះនៅតែបន្តគ្រប់គ្រងនិងផ្ដល់ជាកម្លាំងចិត្តទៅកាន់លោកបែបនេះថាហ្វែនរបស់បងជាដេវីតនៅតែរក្សាចំហមួយប្រកាន់ខ្ជាប់នៅអ្វីដែលយើងបានគ្រប់គ្រងព្រោះថារឿងអ្វីមួយកើតឡើងគ្មាននរណាម្នាក់
ចំពោះអ្នកដែលមានទឹកចិត្តបញ្ហាកើតឡើងបងរមែងដោះស្រាយមិនឲ្យអ្នកគ្រប់គ្រងខកបំណងម្ដងណាទេ